ាទស្សនិកជនជាទីគោរពសូមបន្តមកទទួលជ្រាបជាមួយនឹងព័ត៌មានថ្មីមួយបន្ទាប់ពីតារាចម្រៀងស្រីគឺកញ្ញាវីឌីណេតបានប្រកាសថាខ្លួនជាសះស្បើយពីជំងឺ COVID-19 នៅពេលនេះកូនស្រីម្នាក់ទៀតហើយរបស់តារាចម្រៀងជើងចាស់ហួលាវីដែលមានឈ្មោះថាវីឌីនូបានជាសះស្បើយពីជំងឺដ៏កាចសាហាវ COVID-19 និងត្រូវបានក្រុមគ្រូពេទ្យអនុញ្ញាតឲ្យត្រឡប់ទៅផ្ទះបន្ទាប់ពីតារាចម្រៀងវីឌីណេតបានជាសះស្បើយពីជំងឺ COVID-19 នៅពេលនេះកូនស្រីម្នាក់ទៀតហើយរបស់តារាចម្រៀងជើងចាស់ហូលាវីបានជាសះស្បើយពីជំងឺដ៏កាចសាហាវ COVID-19 នេះពលកូនស្រីពៅរបស់លោកដែលមានឈ្មោះថាវីឌីណូបានជាសះស្បើយនៅថ្ងៃនេះហើយបើតាមការបង្ហោះសារនៅថ្ងៃទី2ខែមេសាឆ្នាំ2021ពីសំណាក់កញ្ញាវីឌីណេតបានឲ្យដឹងយ៉ាងដូចនេះថាប្អូនស្រីខ្ញុំគាត់បានទៅផ្ទះហើយគាត់រង់ចាំថ្ងៃនេះយូរហើយគាត់សម្រាប់ព្យាបាលនៅពេទ្យតែម្នាក់ឯងយូរហើយលើគាត់ជាបានទៅផ្ទះហើយខំប្រឹងឡើងសូមជម្រាបផងដែរថាក្រុមគ្រួសាររបស់តារាចម្រៀងជើងចាស់ហូលាវីត្រូវបានមហាជនដឹងថាបានរងការវាយប្រហារដោយជំងឺដ៏កាចសាហាវ COVID-19 យ៉ាងខ្លាំងខណៈភរិយារបស់លោកទើបតែទទួលមរណភាពកាលពីថ្ងៃទី19ខែមីនាកន្លងទៅថ្មីនេះដោយសារជំងឺកាចសាហាវ COVID-19 ងាកមកកូនស្រីរបស់លោកវិញសរុបចំនួន3នាក់បានឆ្លងជំងឺ COVID-19 ប៉ុន្តែរហូតមកទល់នឹងថ្ងៃទី2ខែមេសាឆ្នាំ2021កូនស្រីរបស់លោកហ៊ុនលាវី២នាក់ហើយបានជាសះស្បើយពីជំងឺនេះដូចជាកញ្ញាវីឌីណេតនិងកូនស្រីពៅដែលមានឈ្មោះថាវីឌីនូនិងនៅសាលម្នាក់ទៀតប៉ុណ្ណោះមិនទាន់ជាសះស្បើយដោយកំពុងសម្រាកព្យាបាល